បាទសួស្តីអ្នកសិក្សាបកប្រែកសែតទាំងអស់គ្នាបាទថ្ងៃនេះយើងចូលដល់អត្ថបទមួយថ្មីទៀតដែលមានចំណងជើងថា UN General Assembly will vote on resolution urging lasting peace in Ukraine អញ្ចឹងUN General Assembly មានថាអង្គសន្និបាតអង្គការសហប្រជាជាតិបាទអង្គសន្និបាតអង្គការសហប្រជាជាតិ UN General Assembly អង្គសន្និបាតអង្គការសហប្រជាជាតិ will vote បាទអញ្ចឹងយើងមើលកន្លែងនេះគេថា will vote បាទអញ្ចឹង will គេប្រើកិរិយាសព្ទក្នុងគោលបំណងបញ្ជាក់ពីអនាគតបាទ future ប៉ុន្តែនៅក្នុងចំណងជើងគេប្រើ will មានន័យថាព្រឹត្តិការណ៍ហ្នឹងគឺគេពិតជាច្បាស់បាទភាគច្រើនគេប្រើ to បញ្ជាក់អំពីអនាគតប៉ុន្តែគេប្រើ will នេះមានថាគេបញ្ជាក់អំពីអនាគតនឹងកើតឡើងច្បាស់ 100% បាទណាដែលគេទទួលព័ត៌មានយ៉ាងច្បាស់ 100% អញ្ចឹងគេប្រើ will បាទជាទៅគេប្រើ to ដើម្បីបញ្ជាក់ពី to infinitive បញ្ជាក់អំពីអនាគតបាទអញ្ចឹងអង្គមហាសន្និបាតអង្គការសហប្រជាជាតិនឹងធ្វើការបោះឆ្នោតទៅលើសេចក្តីសម្រេចបាទ resolution សេចក្តីសម្រេចបាទទៅលើសេចក្តីសម្រេចដោយធ្វើការជំរុញឲ្យមានសន្តិភាពយូរអង្វែងបាទ urging ជំរុញធ្វើការជំរុញឲ្យមាន lasting peace មានសន្តិភាពយូរអង្វែងបាទ lasting peace សន្តិភាពយូរអង្វែងនៅក្នុងប្រទេសអ៊ុយក្រែនបាទអញ្ចឹងអង្គការអង្គសន្និបាតអង្គការសហប្រជាជាតិបាទនឹងធ្វើការបោះឆ្នោតនៅសេចក្តីសម្រេចដោយធ្វើការជំរុញឲ្យមានសន្តិភាពយូរអង្វែងនៅក្នុងប្រទេសអ៊ុយក្រែនបាទអញ្ចឹងយើងអានឲ្យបកទាំងអស់គ្នា United Nations the UN General Assembly will vote this week on a resolution underscoring the urgency to find a lasting peace in Ukraine 1 year after Moscow invaded its neighbors បាទអញ្ចឹងយើងមើលពី the UN General Assembly មហាសន្និបាតអង្គការសហប្រជាជាតិ resolution សេចក្តីសម្រេច underscoring ការគូសបញ្ជាក់ invade ឈ្លានពានបាទអញ្ចឹងអង្គការសហប្រជាជាតិមានថាអង្គមហាសន្និបាតអង្គការសហប្រជាជាតិ the UN General Assembly អង្គមហាសន្និបាតអង្គការសហប្រជាជាតិនឹងធ្វើការបោះឆ្នោតនៅសប្តាហ៍នេះបាទ will vote this week នឹងធ្វើការបោះឆ្នោតនៅសប្តាហ៍នេះស្ដីអំពីសេចក្តីសម្រេចមួយបាទ on resolution ស្ដីអំពីសេចក្តីសម្រេចមួយដោយធ្វើការគូសបញ្ជាក់ពីភាពបន្ទាន់ចាំបាច់បាទ urgency ពីភាពបន្ទាន់ដើម្បីស្វែងរកបាទ find ដើម្បីស្វែងរកនៅដំណោះស្រាយសំទោសនៅសន្តិភាពយូរអង្វែង lasting peace បាទដើម្បីស្វែងរកនៅសន្តិភាពយូរអង្វែងនៅក្នុងប្រទេសអ៊ុយក្រែនមួយឆ្នាំបន្ទាប់ពីទីក្រុងមូស្គូបានឈ្លានពានប្រទេសជិតខាងរបស់ខ្លួនបាទ invade មានឈ្លានពានប្រទេសជិតខាងរបស់ខ្លួនបាទសំណងទៀតអង្គមហាសន្និបាតអង្គការសហប្រជាជាតិនឹងធ្វើការបោះឆ្នោតនៅសប្តាហ៍នេះស្ដីអំពីសេចក្តីសម្រេចមួយដោយធ្វើការគូសបញ្ជាក់ពីភាពចាំបាច់ដើម្បីស្វែងរកនៅសន្តិភាពយូរអង្វែងនៅក្នុងប្រទេសអ៊ុយក្រែនមួយឆ្នាំបន្ទាប់ពីទីក្រុងមូស្គូធ្វើការឈ្លានពាននៅប្រទេសជិតខាងរបស់ខ្លួន The text drafted by Ukraine in consultation with allies and discussed with interested countries will be put to a vote at the end of a special emergency session of the assembly that will start Wednesday afternoon and run into Thursday បាទអញ្ចឹងយើងមើល consultation ការប្រឹក្សាយោបល់ special emergency session សម័យប្រជុំបន្ទាន់ពិសេសបាទអញ្ចឹង text នេះគឺចង់សំដៅទៅលើសេចក្តីសម្រេចបាទសេចក្តីសម្រេចបាទសេចក្តីសម្រេចអញ្ចឹងកន្លែងនេះគេនិយាយទៅគឺclause មួយបាទ week was draft អញ្ចឹងគេកាត់ week was ចេញគេដាក់ comma មកគេដាក់ drafted តែពិតកន្លែងត្រូវពេញគេដាក់ week was drafted អញ្ចឹងសេចក្តីសម្រេចដែលបានពង្រៀងដោយបាទដែលបានពង្រៀងដោយប្រទេសអ៊ុយក្រែនដោយមានការពិភាក្សាដោយមានការប្រឹក្សាយោបល់ in consultation បាទដោយមានការប្រឹក្សាយោបល់ជាមួយនឹងប្រទេសសម្ព័ន្ធមិត្តជាច្រើន ally ប្រទេសសម្ព័ន្ធមិត្តបាទជាមួយនឹងប្រទេសសម្ព័ន្ធមិត្តជាច្រើនហើយធ្វើការពិភាក្សាហើយនឹងបានពិភាក្សាជាមួយនឹងប្រទេសដែលចាប់អារម្មណ៍បាទ
interested country ប្រទេសដែលចាប់អារម្មណ៍រឿងសន្តិភាពនៅប្រទេសអ៊ុយក្រែនបាទហើយនឹងបានធ្វើការពិភាក្សាជាមួយនឹងប្រទេសដែលមានការចាប់អារម្មណ៍ will be put to a vote បាទនឹងធ្វើការដាក់ឲ្យបោះឆ្នោតនឹងធ្វើការដាក់ឲ្យបោះឆ្នោតនៅចុងបញ្ចប់នៃកិច្ចប្រជុំបន្ទាន់ពិសេសមួយបាទ the end of a special emergency session បាទនៅឯចុងបញ្ចប់នៃកិច្ចប្រជុំសម័យប្រជុំបន្ទាន់ពិសេសមួយនៃអង្គមហាសន្និបាត of the assembly នៃអង្គមហាសន្និបាត that will start Wednesday afternoon នៃអង្គមហាសន្និបាតដែលនឹងចាប់ផ្ដើមនៅល្ងាចថ្ងៃពុធហើយនឹងបន្តដល់ថ្ងៃប្រហោះបាទសូមម្ដងទៀតសេចក្តីសម្រេចបាទសេចក្តីសម្រេចដែលបានពង្រៀងដោយប្រទេសអ៊ុយក្រែនដោយមានការប្រឹក្សាយោបល់ជាមួយនឹងប្រទេសសម្ព័ន្ធមិត្តជាច្រើនហើយនឹងបានពិភាក្សាជាមួយនឹងប្រទេសដែលចាប់អារម្មណ៍ទៅនឹងចំនួននៅប្រទេសអ៊ុយក្រែននឹងដាក់ឲ្យធ្វើការបោះឆ្នោតនៅឯចុងបញ្ចប់នៃសម័យប្រជុំបន្ទាន់មួយសម័យប្រជុំពិសេសបន្ទាន់មួយនៃអង្គមហាសន្និបាតដែលនឹងចាប់ផ្ដើមនៅល្ងាចថ្ងៃពុធហើយនឹងបន្តរហូតទៅដល់ថ្ងៃប្រហោះបាទតទៀត it underscores the urgency to find a comprehensive just and lasting peace in line with the principle of the Charter of the United Nations and call on United Nations members and international organizations to support that effort បាទអញ្ចឹង urgency ភាពបន្ទាន់ comprehensive គ្រប់ជ្រុងជ្រោយ charter ធម្មនុញ្ញបាទ it's underscore មានថាសេចក្តីសម្រេចនោះបានធ្វើការគូសបញ្ជាក់ពីភាពបន្ទាន់ចាំបាច់ដើម្បីស្វែងរកនៅសន្តិភាពបាទស្វែងរកនៅសន្តិភាពគ្រប់ជ្រុងជ្រោយបាទស្វែងរកនៅសន្តិភាពគ្រប់ជ្រុងជ្រោយយុត្តិធម៌បាទ just យុត្តិធម៌បាទតម្លាភាពហើយនឹងសន្តិភាពយូរអង្វែង in line with បាទដែលស្របបាទ in line with មានដែលស្របទៅនឹងគោលការណ៍បាទគោលការណ៍គ្រឹះបាទ principle ដែលស្របទៅនឹងមូលដ្ឋានគ្រឹះក៏បានដែរបាទដែលស្របទៅនឹងមូលដ្ឋានគ្រឹះនៃធម្មនុញ្ញរបស់អង្គការសហប្រជាជាតិបាទ Charter ធម្មនុញ្ញបាទធម្មនុញ្ញរបស់អង្គការសហប្រជាជាតិ and call on United Nations ហើយបានអំពាវនាវទៅដល់សមាជិកនៃអង្គការសហប្រជាជាតិហើយនឹងអង្គការអន្តរជាតិជាច្រើនដើម្បីធ្វើការគ្រប់គ្រងនៅកិច្ចខិតខំប្រឹងប្រែងនេះបាទនៅកិច្ចខិតខំប្រឹងប្រែងនេះបាទអញ្ចឹងសូមម្ដងទៀតសេចក្តីសម្រេចបានធ្វើការគូសបញ្ជាក់ពីភាពចាំបាច់ដើម្បីស្វែងរកនៅសន្តិភាពគ្រប់ជ្រុងជ្រោយយុត្តិធម៌ហើយនឹងយូរអង្វែងដែលស្របជាមួយនឹងមូលដ្ឋានគ្រឹះនៃធម្មនុញ្ញរបស់អង្គការសហប្រជាជាតិហើយនឹងបានអំពាវនាវទៅដល់រដ្ឋជាសមាជិកអង្គការសហប្រជាជាតិហើយនឹងអង្គការអន្តរជាតិជាច្រើនដើម្បីធ្វើការគ្រប់គ្រងនៅកិច្ចខិតខំប្រឹងប្រែងនេះបាទ I think it is striking that it contains more language about the need for peace than some of peace than some of the previous resolution. The International Crisis Group UN Director Richard Gowan told VOA, I think that is actually really reflecting a sort of an emerging push from countries in the global south, like Brazil and South Africa, which are arguing that there has to be some sort of peace efforts. បាទចឹង striking ការឯកភាពបាទ content មាន reflect ឆ្លោះបញ្ចាំង accuse លើកឡើងបាទ some sort ណាមួយបាទចឹងយើងបកកន្លែងនេះទៅមុនបាទលោក Richard Gowan បាទលោក Richard Gowan គឺជានាយកអង្គការសហប្រជាជាតិសម្រាប់ក្រមវិបត្តិអន្តរជាតិបាទរបស់ក្រមវិបត្តិអន្តរជាតិបានប្រាប់នៅ VOA បានប្រាប់នៅ VOA ថា I think it is striking that ខ្ញុំគិតថាវាមានការឯកភាពបាទខ្ញុំគិតថាវាមានការឯកភាពថាសេចក្តីសម្រេចបាទ it នេះតំណាងឲ្យសេចក្តីសម្រេចមាននៅខ្លឹមសារជាច្រើនបាទ content more language យើងบอกថាខ្លឹមសារមាននៅខ្លឹមសារជាច្រើនអំពីតម្រូវការឬពាក់ព័ន្ធទៅនឹងតម្រូវការសម្រាប់សន្តិភាព
ច្រើនជាងបាទ than some ច្រើនជាងសក្តីសម្រេចពីមុនបាទច្រើនជាងសក្តីសម្រេចពីមុនតទៀត I think that is actually really reflecting ខ្ញុំគិតថាបាទខ្ញុំគិតថាតាមការពិតវាពិតជាឆ្លោះបញ្ចាំងអំពីការជំរុញថ្មីបាទ emerging push ការជំរុញថ្មីបាទខ្ញុំគិតថាតាមការពិតវាពិតជាឆ្លោះបញ្ចាំងធ្វើការឆ្លោះបញ្ចាំងពីការជំរុញថ្មីបាទការជំរុញថ្មីពីប្រទេសជាច្រើននៅក្នុងប៉ូលខាងត្បូងបាទ Global South នៅក្នុងប៉ូលខាងត្បូងដូចជាប្រទេសប្រេស៊ីលប្រទេសអាហ្វ្រិកខាងត្បូង Rick are arguing ដោយប្រទេសប៉ូលខាងត្បូងនឹងបាទដែលប្រទេសប៉ូលខាងត្បូងនឹងធ្វើការអាងថា there has to be some sort of peace effort បាទដោយធ្វើការអាងថាត្រូវតែមានកិច្ចខិតខំប្រឹងប្រែងសន្តិភាពណាមួយបាទ some sort of peace effort ត្រូវតែមានកិច្ចខិតខំប្រឹងប្រែងសន្តិភាពណាមួយបាទសូមបកភាសាទៀតលោក Richard Gowan បាទលោក Richard Gowan គឺជានាយកអង្គការសហប្រជាជាតិសម្រាប់ក្រមវិបត្តិអន្តរជាតិបានប្រាប់នៅកាសែត VOA ថាខ្ញុំគិតថាវាបានឯកភាពថាសេចក្តីសម្រេចនឹងមាននៅខ្លឹមសារជាច្រើនអំពីតម្រូវការសម្រាប់សន្តិភាពច្រើនជាងសេចក្តីសម្រេចពីមុនខ្ញុំគិតថាតាមពិតវាពិតជាធ្វើការឆ្លោះបញ្ចាំងអំពីការជំរុញថ្មីពីប្រទេសជាច្រើននៅក្នុងប៉ូលខាងត្បូងដូចជាប្រទេសប្រេស៊ីលហើយនិងអាហ្វ្រិកខាងត្បូងដែលប្រទេសនៅតំបន់ប៉ូលខាងត្បូងនឹងធ្វើការអះអាងថាបាទ arguing បាទធ្វើការអះអាងថាត្រូវតែមានបាទ there has to be some sort of peace effort ត្រូវតែមានកិច្ចខិតខំប្រឹងប្រែងសន្តិភាពណាមួយបាទការបកប្រែនៅពេលនេះក៏សូមបញ្ចប់តែទីនេះបាទសូមអរគុណ